តែវាអត់ខូចទេអញ្ចឹងយកវាមកឆាជាមួយនឹងបកាអញ្ចឹងនៅពេលសុះហើយគឺយកវាមកដាក់ត្រាំជាមួយនឹងទឹកត្រជាក់ដើម្បីឲ្យវានៅស្រស់ល្អអញ្ចឹងណាដាក់វាជាមួយទឹកត្រជាក់អញ្ចឹងទៅខ្ញុំប្រើប្រេងខ្យងបន្តិចដែរហាន់ជាមួយនឹងទឹកត្រីជាមួយប៊ីចេងស្ករអំបិលអីធម្មតាអញ្ចឹងណាបងប្អូនខ្ញុំថែមជាមួយនឹងម្សៅស៊ុបតិចដែរសម្រាប់ឆាបែបហ្នឹងគឺខ្ញុំអត់ចោលម្រេចទេខ្ញុំប្រើជាមួយនឹងម្រេចដែរសាច់គឺឡើងឈ្ងុយហើយចាប់ដាក់ជាមួយនឹងបន្លែចឹងប៉ុណ្ណឹងបងរួចរាល់ហើយព្រោះបន្លែស្រស់ហើយហ្នឹងអញ្ចឹងឥឡូវឆ្អិនណាបងលឿនងាយដោយសារបកាឆ្អិនស្រាប់ហើយណាមួយបកាក៏ត្រូវការពេលយូរដែរហើយប្រូកូលីយើងបានស្រស់ហើយទេឥឡូវនេះឆ្អិនរួចរាល់ហើយរសជាតិហឹរម្រេចទេអូយឆ្ងាញ់ណាស់បងអើយអរគុណ